ខ្ញុំសូមប្រកាសណាខ្ញុំសូមការយោគយល់ពីសំណាក់បងប្អូនប្រជាពលរដ្ឋដើម្បីប្រកាសថាខ្ញុំប្រកាសណាខ្ញុំនឹងមិនបន្តមុខតំណែងជានាយករដ្ឋមន្ត្រីនោះទេខ្ញុំប្រកាសណាខ្ញុំពិតជាបានប្រកាសខ្លួនថាជាបេក្ខជននាយករដ្ឋមន្ត្រីសម្រាប់នីតិកាលទី7ហើយ ឯដាមហ៊ុនម៉ាណែតគឺជាបេក្ខជននាយករដ្ឋមន្ត្រីអនាគតតែសភាពការគឺបានតម្រូវឲ្យត្រូវធ្វើការរៀបចំរដ្ឋាភិបាលចាប់ពីដើមរដ្ឋនេះទៅដើម្បីធានានូវភាពរលូននៃដំណើរការរាជរដ្ឋាភិបាលដោយគ្មានអាក់ខាន ប្រសិនបើខ្ញុំប្រកាសណាខ្ញុំបន្តធ្វើក្នុងរយៈ1ឆ្នាំឬ2ឆ្នាំរួចហើយទើបលាលែងចេញពីតំណែងសភាពការនឹងមានការអសិទ្ធិរភាពក្នុង1រយៈកាលដូច្នេះវាមានការចាំបាច់ណាស់ដើម្បីឲ្យគណៈរដ្ឋមន្ត្រីថ្មីមួយដែលសុទ្ធតែភាគច្រើនគឺមនុស្សវ័យក្មេង ទទួលបាននៅកិច្ចការដែលពួកគេត្រូវទទួលខុសត្រូវសម្រាប់ទៅថ្ងៃអនាគតខ្ញុំប្រកាសណាខ្ញុំក៏ដូចជាអសរជនដទៃទៀតដែលមានអាយុ70ឆ្នាំរួចទៅហើយឬលើស70ឆ្នាំរហូតដល់ជាង80ឆ្នាំក៏បីត្រូវនៅពីខាងក្រោយខ្នង ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំសូមបញ្ជាក់បន្តិចទៀតអំពីរបៀបរបស់ខ្ញុំប្រកាសណាខ្ញុំនឹងចាត់ការយ៉ាងដូចម្តេចយើងត្រូវហ៊ានលះបង់ខ្ញុំប្រកាសណាខ្ញុំត្រូវតែលះបង់សារជាថ្មីម្ដងទៀតនៅអំណាចមុននោះខ្ញុំប្រកាសណាខ្ញុំបានយកក្បាលរបស់ខ្ញុំប្រកាសណាខ្ញុំ ដើម្បីទៅដោះដូរជាមួយនឹងការរស់រានមានជីវិតរបស់ប្រជាជនគឺរំដោះប្រជាជនចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតបន្ទាប់ទៅខ្ញុំប្រកាសណាខ្ញុំក៏បានយកក្បាលរបស់ខ្ញុំប្រកាសណាខ្ញុំទៅដោះដូរជាមួយនឹងសន្តិភាពដោយខិតខំបញ្ចប់សង្គ្រាមនាំមក នៅការបង្រួបបង្រួមជាតិឯកភាពជាតិឯកភាពទឹកដីជាលើកដំបូងនៅក្នុងរយៈពេលដ៏យូរនៃប្រទេសកម្ពុជាខ្ញុំប្រកាសណាក៏ខ្ញុំប្រកាសណាក៏បានយកជីវិតនយោបាយរបស់ខ្ញុំប្រកាសណាខ្ញុំទៅដោះដូរជាមួយនឹងកំណែតម្រង់នានាដែលធ្វើឲ្យប្រជាជាតិណាចក្រកម្ពុជា ទទួលបានលទ្ធផលរហូតមកដល់ពេលនេះដូច្នេះហេតុអ្វីបានជាខ្ញុំប្រកាសណាខ្ញុំប្រញាប់ប្រញាល់នៅក្នុងការចាក់ចេញដូច្នេះនេះជាការរៀបចំទុកជាមុននៅការរក្សាស្ថិរភាពរយៈពេលវែងរបស់ប្រទេស ហើយសន្តិភាពនិងស្ថិរភាពក្នុងរយៈពេលវែងនោះហើយតែជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍសន្តិភាពនិងការអភិវឌ្ឍនឹងត្រូវតែទទួលបានបន្តទៀតតាមរយៈកូនរបស់ខ្ញុំប្រកាសណាខ្ញុំគេមិនមែនទទួលដំណែងពីខ្ញុំប្រកាសណាខ្ញុំដោយមិនឆ្លងកាត់ នៅនីតិវិធីជាពិសេសគឺការបោះឆ្នោតពីសំណាក់ប្រជាជនដើម្បីឲ្យគេខ្លាយទៅជាអ្នកតំណាងរាស្ត្រនោះទេវាជាការធានាអះអាងមួយដែលនៅពេលដែលអ្នកចំណានថ្មីចូលកាន់តំណែងអ្នកចំណានថ្លោះគឺនៅឈរអែបខ្លួនគេខ្ញុំប្រកាសណាខ្ញុំ សម្តេចក្លាហោមសូខេងសម្តេចពិជ័យសេនាទាបាញ់សម្តេចមែនសំអននិងឧបនាយករដ្ឋមន្ត្រីមួយចំនួនទៀត
còn nâng chạy chênh phút vì đồng đầy phong đầy. Vẫn tài xóm chùm riêp chùn tu bà kên nâng chùm riêp chùn chùm vô bò bôn chùn đục chết ảnh bàn chếp hàm pi hà nà cút nì dô bài rò bọc chùm bà kà nà chùm. Chùm bà kà nà chùm nơi tay bần to khăn ông mốc đề ti chia bật thiên cơ nạ bạc căn hàm này nâng thua chia sả mạ chức rát sạp phì bần thêm lơ nô cứ bà mạ hạc sát bà ông trung bà rê chì tiên nâng bà rê chì tiên tăng tăng chăm bà kà nạ chăm chia bật thiên ở đông cầm bạc xa bà mạ hạc sát nơi cao biết đã trong bà nạc trong trạng trình chia sẻ thạp bộ nơi ngày vì cả nạ rõn ở trời và tốt tư có xong tu bực kênh cho bộ phá rai chứ cân và xong cổ bóng có đôi chìa bộ bốn chút rủ chít nơi ngày tìm một phây pram khai có phẹt chứ nam phí bọn một phây buồn cứ nửa miên ca bỏ chứ nam phân sập hì. Bên nó, chúng ta cả nào chúng nâng tay cho chúng chia sẻ mạch chất bất giập phía hai tam ca cổng tục rõ bọc cả nạp bạc cực chúng ta cả nào chúng nâng khai luôn tay chia bất thiên bất giập phía chúng nó xâm đạch sai chung đã gọt miền ả dụ cho ra hai chọc chung xâm rạc đôi chứ này chấm bạc cả nợ chấm nợ từ miền lát tập hiệp đã bay nâng bật to bầm rau bị chụp rót nâng chui từ đó riêng ra tham bị mà nòng cả cục cong sơn ở sóc sơn đạp trop còn đôi chữ châu rùm chấm đại nòng cả áp bị vót bắt thịt chít chít bắt tọt tiệt tại chấm bạc cả nợ chấm có sôm bị chẹ ở bắc thả chấm bạc cả nợ chấm nâng mình chia chơi từ lơ cách cả họ đã bỏ để vô ở rạn mặt tây rồi họ bỏ đi cho rạn tham bà thay nụt tê đòi miệt ca chơi âm nhạc đắt vì kia họ viếng để tệ bài nhát nâng để tệ phần bát đòi miệt bớt vì sao thà chấm bạc cả nợ chấm chia để vô ở rạn tây họ rồi dẹp pê chương sam sắp của mấy trăm คือខ្ញុំប្រកាសណាខ្ញុំពិតជាយល់ដឹងច្បាស់លាស់អំពីឯករាជ្យភាពរបស់នយោបាយរដ្ឋាភិបាលនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តហើយនេះចាត់ទុកថាកុំឲ្យយុបយូរសម្បិនច្រើននៃការពាក្យចចាមអារាមនានារហូតទៅដល់ក្រមពួកអ្នកវិភាកនយោបាយឬអាចថាពួកក្រមនិយមជ្រុលចូលចិត្តវាយប្រហារបានភ្លឺផ្ទៃថាហ៊ុនម៉ាណែតនឹងคลายខ្លួនជានាយករដ្ឋមន្ត្រីនៅប្រមាណជាវាងជាង3អាទិត្យទៀតតែប៉ុណ្ណោះ